ខ្មែរមានពងសាវតារពន់ឆ្នាំមុនប្រទេសថៃចាប់កំណត់ដោយមានទាំងសិលាចារឹកនិងសាវតារបស់ថៃខ្លួនឯងពិភពលោកទទួលស្គាល់បែរជាក្មេងថៃមួយនេះថាខ្មែរជាអ្នកចម្លងវប្បធម៌ពីប្រទេសរបស់ខ្លួនទៅវិញទំព័រ Facebook របស់ថៃដែលមានឈ្មោះថាធូលុងបានលើកឡើងថាគេអាចហៅបានថាមុខក្រាស់និងកុហកមិនចេះចប់សម្រាប់ជនជាតិខ្មែរដោយសារតែចាត់ប្រទេសថៃថាបានលួចយកវប្បធម៌របស់ខ្លួនប៉ុន្តែពលរដ្ឋខ្មែរមិនអាចឆ្លើយតបបាននោះទេថាតើបុព្វបុរសខ្មែរមកពីណាចុងក្រោយទំព័រ Facebook ធូលុងនិយាយថាកម្ពុជាគឺជាម៉ាស៊ីនថតចម្លងឯកសារវប្បធម៌ពីថៃទំព័រ Facebook ធូលុងនិយាយថាមានអ្នកល្បីឈ្មោះជនជាតិខ្មែរម្នាក់បានបង្ហោះនៅក្នុងបណ្ដាញសង្គមថាប្រទេសថៃត្រូវតែបញ្ឈប់ការលួចចម្លងវប្បធម៌ពីខ្មែរជាបន្ទាន់នៅក្នុងអំឡុងពេលប្រទេសកម្ពុជាមានសង្គ្រាមនៅក្នុងឆ្នាំ1970ពេលនោះថៃបានលួចចម្លងយកវប្បធម៌ខ្មែរប្រពៃណីខ្មែរប្រដាល់ខ្មែររបាំខ្មែរស្លៀកសម្លៀកបំពាក់ខ្មែរនិងភាពយន្តរបស់ខ្មែរនៅពេលដែលកម្ពុជាប្រឈមទៅនឹងសង្គ្រាមប្រទេសថៃក៏បានឆ្លៀតឱកាសនិងធ្វើអាជីវកម្មមកលើវប្បធម៌ខ្មែរជាច្រើនដែលថៃធ្វើជាម្ចាស់ខ្លែងខ្លាយនៅក្នុងសម័យខ្មែរក្រហមកម្ពុជាមានសេដ្ឋកិច្ចធ្លាក់ចុះខ្លាំងហើយម្ចាស់ដើមមិនអាចស្ដារឡើងវិញបាននោះទេចំណែកឯថៃវិញមានឱកាសច្រើននៅក្នុងការលួចយករបស់ទាំងនោះទំព័រ Facebook ធូលុងនិយាយទីថាអ្នកល្បីឈ្មោះជនជាតិខ្មែរដដែលនេះបាននិយាយថាពលរដ្ឋខ្មែរអាចមានលទ្ធភាពខ្លះបន្តផ្សព្វផ្សាយវប្បធម៌ខ្មែរទំនៀមទម្លាប់ខ្មែរប្រដាល់ខ្មែររបាំខ្មែរសម្លៀកបំពាក់របស់ខ្មែរនិងភាពយន្តខ្មែរឡើងវិញប៉ុន្តែជនជាតិថៃបានចោទថាខ្មែរជាអ្នកចម្លងវប្បធម៌ទាំងអស់ពីថៃទៅវិញថៃព្យាយាមកេងចំណេញទៅលើមុខចំនួនជាច្រើនឆ្នាំទៅលើវប្បធម៌ខ្មែរទាំងនេះហើយមកចោទខ្មែរថាជាម្ចាស់ដើមនៃអ្នកលួចចម្លងពីថៃទៅវិញប្រទេសកម្ពុជាមានសិលាចារឹកចម្លាក់នៅលើជញ្ជាំងប្រាសាទមានផតាំងរូបីនិងអរូបីជាច្រើនទៀតដើម្បីបញ្ជាក់អំពីភាពស្របច្បាប់របស់ខ្លួនឆ្នាំដែលថៃគ្មានផតាំងជាផ្លូវការនិងមានផតាំងคล้ายๆតែប៉ុណ្ណោះថ្មីៗមកនេះថៃបានទាមទារទៅលើភាពស្របច្បាប់ហើយពួកគេកំពុងព្យាយាមស្បស្រាយថាពួកគេកំពុងរកស៊ីនិងនិយាយថាវប្បធម៌របស់ខ្លួនឆ្នាំដែលផតាំងនិងឯកសារវប្បធម៌នៃភាពជាម្ចាស់ដើមគឺស្ថិតនៅក្នុងប្រទេសកម្ពុជាសោះទំព័រ Facebook ធូលុងបានសួរសំណួរថាតើប្រទេសថៃជាចៅពិតប្រកបមែនឬទេតើខ្មែរវិញហៅថាអ្វីដែរឬគេហៅថាខ្មែរគឺជាម៉ាស៊ីនថតចម្លងឯកសារពីវប្បធម៌ប្រទេសថៃរួចយកទៅបិទប្រកាសនៅលើជញ្ជាំងប្រាសាទអង្គរវត្តហើយប្រាប់គេទាំងអស់គ្នាថាអ្វីទាំងអស់គឺជារបស់ខ្លួនចំណែកជនជាតិថៃបានបញ្ចេញយោបល់នៅក្នុងការគ្រប់គ្រងការចុះផ្សាយទំព័រ Facebook ធូលុងថាវប្បធម៌ថៃបានហូរចូលមកកាន់កម្ពុជាតាំងតែពីសម័យអយុធ្យាមកម្ល៉េះហើយអ្នកដែលកើតមកបានឃើញនិងយល់ថានេះគឺជាវប្បធម៌ខ្មែរនៅពេលដែលពួកគេឃើញវប្បធម៌ស្រដៀងគ្នានៅប្រទេសផ្សេងពួកគេក៏យល់ថាយកពីខ្មែរទៅជនជាតិថៃម្នាក់ទៀតនិយាយថាចង់ដឹងថាតើក្រសួងវប្បធម៌ថៃកំពុងធ្វើអ្វីហេតុអ្វីមិនប្តឹងទៅកម្ពុជារីឯជនជាតិថៃម្នាក់ទៀតនិយាយថាគ្មានប្រទេសណានៅលើពិភពលោកយកវប្បធម៌ការស្លៀកពាក់មហូបអាហាររបស់ទេសកោមកធ្វើជាវប្បធម៌របស់ខ្លួននោះទេលើកលែងតែទេសកោបានឃើញវប្បធម៌ចង្វាយនេះហើយគិតថាវាជាវប្បធម៌របស់ខ្លួនដូចជាខ្មែរជាដើមគូបញ្ជាក់ផងដែរថាម៉ាស៊ីនថតចម្លងឯកសារវប្បធម៌របស់ថៃមិនមែនជាខ្មែរនោះទេការពិតប្រទេសថៃទៅវិញទេគឺជាម៉ាស៊ីនថតចម្លងឯកសារវប្បធម៌គ្រប់បែបយ៉ាងពីកម្ពុជារួចស្រែកក្តែងក្តែងថាវប្បធម៌របស់ថៃទៅវិញរីឯជនជាតិថៃមួយចំនួនទៀតសោតក៏ចូលចិត្តនិយាយលើកជើងជាតិសាសន៍របស់ខ្លួនជ្រុលពេកដោយពួកគេនិយាយថាថៃគឺជាចង្វាយនាយហើយប្រទេសផ្សេងគឺជាទេសកោរបស់ខ្លួនទៅវិញហេតុអ្វីបានជាជនជាតិថៃខ្លះចូលចិត្តមើងងាយនិងប្រកាន់ពូជសាសន៍ជាមួយប្រទេសជិតខាងខ្លាំងម្ល៉េះ